ិបកម្មកែច្នៃឈើកំពុងបើកយ៉ាងកក្រកក្រែងនៅក្នុងព្រៃកាពី WWF ក្នុងខេត្តមណ្ឌលគិរីសិប្បកម្មកែច្នៃឈើមិនតិចជាង30កន្លែងនោះទេពេលនេះកំពុងតែធ្វើសកម្មភាពយ៉ាងកក្រកក្រែងទាំងយប់ទាំងថ្ងៃយ៉ាងអនាធិបតេយ្យបំផុតក្នុងដែនព្រៃកាពីមជ្ឈមណ្ឌលគិរីមណ្ឌលគិរី WWF ដែលគេពុំឃើញមានការបង្ក្រាបពីអាជ្ញាធរពាក់ព័ន្ធនោះឡើយបតាមប្រភពពីជាប្រដ្ឋារងសិប្បកម្មកែច្នៃឈើទាំងនោះគឺស្ថិតនៅក្នុងភូមិចុងផាងឃុំពូជ្រៃដែលម្ចាស់សិប្បកម្មបានអះអាងថាមានច្បាប់សម្រាប់ធ្វើអាជីវកម្មនិងកែច្នៃតែតាមពិតទៅកន្លែងខ្លះគឺគ្មាននោះទេហើយបើមានមួយគឺគេបើកដល់ទៅ 3-4 ថែមទៀតជាស្ដីរងសិប្បកម្មនៅក្នុងភូមិចុងផាងមួយកន្លែងដែលមានម្ចាស់ឈ្មោះញៀនភក្តីមានច្បាប់តែមួយកន្លែងនោះទេតែគេដំណើរការកែច្នៃ 3-4 កន្លែងយ៉ាងរលូនគ្មានសមត្ថកិច្ចណាហ៊ានមកក្បែរឡើយហើយមើលតាមទ្រង់ទ្រាយនៃសង្វាក់ផលិតកម្មកែច្នៃវិញអាចមានសមត្ថភាពផលិតឬច្នៃឈើរហូតដល់10ម៉ែត្រគូបឯណោះក្នុងមួយថ្ងៃខណៈដែលច្បាប់អនុញ្ញាតឲ្យកែច្នៃឈើត្រឹមតែ6កណ្ដាក់សញ្ញា567ម៉ែត្រគូបក្នុងមួយឆ្នាំសម្រាប់សិប្បកម្មខ្នាតតូចបើតាមក្រមប្រជាពលរដ្ឋដែលរស់នៅក្បែរនោះថាឈើដែលរងសិប្បកម្មទាំងនោះយកមកកែច្នៃទៀតសោតគឺសុទ្ធសឹងតែកាត់ចេញពីតំបន់ព្រៃកាពីមណ្ឌលគិរី WWF ទាំងអស់ដែលគេឃើញដឹកជញ្ជូនមិនថាយប់ឬថ្ងៃនោះឡើយប្រធានព្រៃកាពីមណ្ឌលគិរី WWF លោកឡុងបុងបងបានឲ្យដឹងថាទីតាំងរោងសិប្បកម្មដែលកើតមានក្នុងដែនព្រៃកាពីលោកគឺលោកមិនពេញចិត្តនោះទេតែវាគឺជាការអនុញ្ញាតច្បាប់ពីខាងជំនាញរដ្ឋបាលព្រៃឈើហើយចំពោះបណ្ដាប្រព្រៃឈើដែលកើតមានក្នុងដែនសមត្ថកិច្ចរបស់លោកលោកនឹងបន្តចាត់ការជាបន្តបន្ទាប់ដែលឡៃលោកអ៊ុំវ៉ាន់សុភ័ក្រនាយផ្នែករដ្ឋបាលព្រៃឈើស្រុកពេជ្រដាបានមានប្រសាសន៍ថាលោកនឹងចាត់កម្លាំងទៅទីតាំងខាងលើដែលលោកបញ្ជាក់ថាសិប្បកម្មខាងលើក្នុងច្បាប់អនុញ្ញាតឲ្យកែច្នៃឈើត្រឹមតែ6ម៉ែត្រគូបក្នុងមួយឆ្នាំហើយពេលសេនឹងការផ្គត់ផ្គង់ឈើគឺត្រូវមានក្រុមហ៊ុនត្រឹមត្រូវមិនមែនដឹកឈើចូលក្នុងសិប្បកម្មអនាធិបតេយ្យនោះឡើយតែយ៉ាងណាក៏ដោយលោកនេះផ្នែករដ្ឋបាលព្រៃឈើបានបញ្ជាក់ថាបើជំនាញរដ្ឋបាលព្រៃឈើរកឃើញថារោងសិប្បកម្មទាំងនោះអនុវត្តខុសពីគោលការណ៍ដែលបានកំណត់លោកនឹងចាត់វិធានការទៅតាមផ្លូវច្បាប់មិនយកជាលក្ខណ៍